បងប្អូនជាទីស្រឡាញ់ថ្ងៃនេះយើងបន្តស្ដាប់ជីវិតរបស់ព្រះសហគមន៍ពីសម័យដើមរបៀបដែលក្រុមគ្រីស្ទូតរួមជាមួយគ្រីស្ទបរិស័ទពីសម័យដើមបានរៀបចំព្រះសហគមន៍នៅថ្ងៃនេះយើងឃើញមានគេចាប់ផ្ដើមដឹងក្រុមគ្រីស្ទូតដោយសារគេឃើញគេមិនបំរើស្ត្រីមេម៉ាយយ៉ាងជាប់ហេតុនេះហើយក្រុមគ្រីស្ទូតបាននឹកឃើញមិនគួរឲ្យយើងចោលការប្រកាសព្រះបន្ទូលរបស់ព្រះជាម្ចាស់ទៅបំរើទុកឡើយហេតុនេះហើយគេបានជ្រើសរើស7នាក់នៅក្នុងចំណោមគ្រីស្ទបរិស័ទដែលជាមនុស្សដែលមានកេរ្តិ៍ឈ្មោះពោពេញដោយព្រះវិញ្ញាណនិងប្រាជ្ញាឆ្លៀវវៃដើម្បីគេទទួលទូនាទីគេថាបំរើទុកមានន័យថាបំរើធម៌មេត្តាករុណាបំរើអ្នកក្រីក្របំរើស្ត្រីម៉ាយកុមារកំព្រាមនុស្សដែលខ្វះខាតនិងកាន់ក្រុមគ្រីស្ទូតគេទុកសម្រាប់គេការអធិដ្ឋានในនាំពិធីអកេសញ្ញាអភិបូជាជាពិសេសនិងពិធីជ្រមុជទឹកដូច្នេះយើងឃើញបងប្អូនជាទីស្រឡាញ់ពីដើមគ្រីស្ទបរិស័ទបានរៀបចំព្រះសហគមន៍យើងកំពុងនិយាយ2000ឆ្នាំមុននឹង2000ឆ្នាំមុនបរិយាកាសក៏មិនស្រួលប៉ុន្មានទេដោយសារយើងបានស្ដាប់កិច្ចការគ្រីស្ទូតប៉ុន្មានរឿងហើយមានគេប្តឹងមានគេចាប់ក្រុមគ្រីស្ទូតត្រូវការបណ្ដេញពីទីក្រុងយេរូសាឡេមគេទៅទីក្រុងអង់ទីអូកពីទីក្រុងអង់ទីអូកបណ្ដេញទៀតទៅកន្លែងមួយទៀតដូច្នេះជាសម័យដែលមានបញ្ហាច្រើនទោះបីមានមនុស្សច្រើនដូចយើងបានស្ដាប់បំបញ្ញមិញដែលសុខចិត្តចូលក្នុងសាវករបស់ព្រះគ្រីស្ទជាច្រើនឥតករណីក៏ប៉ុន្តែក៏គេទទួលការបៀតបៀនច្រើននៅពេលគេទទួលបៀតបៀនមួយគេទៅរកផ្លូវថ្មីដើម្បីបន្តបំរើដោយអីស្ដាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់អធិដ្ឋាននិងសម្ដែងធម៌មេត្តាករុណាជានិច្ចសម្រាប់អ្នកក្រីក្រដូច្នេះថ្ងៃនេះយើងឃើញមានក្រុមពីរមានក្រុមគ្រីស្ទូដែលបីដូចជាបូជីចាពីដើមដែលចាប់ផ្ដើមបំរើការអធិដ្ឋានពិធីបុណ្យនានានិងក្រុមឧបតៈ7នាក់ដែលទទួលខុសត្រូវបំរើអ្នកក្រីក្រឯសម្រាប់យើងជាគ្រីស្ទបរិស័ទក៏យើងទទួលទូនាទីនេះដែរយើងនៅក្នុងឆ្នាំ30ព្រះសហគមន៍ចាប់ផ្ដើមធ្វើដំណើរមែនចេញពីទីក្រុងយេរូសាឡេមចាប់ផ្ដើមចេញនៅជុំវិញសមុទ្រមេឌីទែរ៉ាណេរហូតទៅដល់ទីក្រុងរ៉ូមដូច្នេះព្រះសហគមន៍ចាប់ផ្ដើមចេញពីកន្លែងកំណើតរបស់ព្រះសហគមន៍គឺកន្លែងដែលមានសាសនាយូដាដែលមានសម្ព័ន្ធមេត្រីចាស់ដែលទង់តឹងរងចាំភាការីម្នាក់ដូច្នេះជនជាតិយូដាមួយចំនួនបានទទួលស្គាល់ថាព្រះយេស៊ូវជាភាការីនឹងព្រះយេស៊ូវជាព្រះបុត្រាដែលយាងមកដើម្បីសង្គ្រោះគេដូច្នេះគេដើរតាមព្រះយេស៊ូវប៉ុន្តែពេលចាប់ផ្ដើមចេញពីវប្បធម៌អរិយធម៌សាសនាយូដាចេញពីប្រជាជនដែលកាន់សាសនាយូដាដែលជឿលើព្រះជាម្ចាស់តែមួយអង្គត់ដែលជាព្រះជាម្ចាស់របស់លោកអាប់រ៉ាហាមលោកយ៉ាកបលោកអ៊ីសាអាកគេទៅដល់ទីក្រុងជុំវិញមេឌីទែរ៉ាណេទៅដល់ទីក្រុងរ៉ូមជួបជាមួយមនុស្សដែលមានសាសនាដូចគ្នាដែលអត់មានសាសនាយូដាទេឯមនុស្សនឹងមួយចំនួនគេអត់ចង់ស្ដាប់ទេពេលលោកប៉ូលចាប់ផ្ដើមនិយាយនៅទីក្រុងអាតេនអំពីព្រះយេស៊ូវមានព្រះជន្មរឡើងវិញគេលែងស្ដាប់អស់ហើយគេទៅពេលទៅដល់ទីក្រុងរ៉ូមក៏ពិបាកដែរមានការសង្ស័យគេមកពីណាគេនិយាយអំពីយេស៊ូវជាអ្នកណានៅទីក្រុងរ៉ូមគេគោរពអាទិទេពនានាដូចជាព្រះអាទិត្យព្រះច័ន្ទព្រះនានានៅឆ្ងាយពីអរិយធម៌វប្បធម៌សាសនាយូដាដែលជាសាសនាកំណើតរបស់ព្រះយេស៊ូវដែរឯទទួលការបៀតបៀនច្រើនទៅបញ្ហាកើតឡើងនៅឆ្នាំ42ក្រុមគ្រីស្ទូតប្រជុំនៅទីក្រុងយេរូសាឡេមនឹងគិតតើសាក់ដតេដែលមិនមែនកាន់សាសនាយូដាអាចចូលនៅក្នុងសាសនារបស់ព្រះយេស៊ូវទៅជាសាវករបស់ព្រះយេស៊ូវតែម្ដងនឹងគេសមត្ថចិត្តបានអាចត្រូវកាត់ឆ្លងកាត់ប្រពៃណីរបស់សាសនាយូដាទាំងអស់
យើងជាជនជាតិអីក៏ដោយយើងកាន់សាសនាណាក៏ដោយយើងអាចទៅជាសាវករបស់ព្រះគ្រីស្ទគេសម្រេចចិត្តនៅឆ្នាំ42នៅទីក្រុងយេរូសាឡិមទៅដល់ទីក្រុងរ៉ូមដូចខ្ញុំនិយាយមិញការសង្ស័យច្រើនឆ្នាំ64នៅទីក្រុងរ៉ូមមានបញ្ហាមួយយ៉ាងធំទីក្រុងរ៉ូមឆេះភ្លើងណែនាំឲ្យទីក្រុងរ៉ូមឆេះផ្ទះក៏អស់លីងប្រជាជនស្លាប់ច្រើនចៅអធិរាជដែលលឺអំពីគ្រីស្ទបរិស័ទខ្លះដែលស្អប់គ្រីស្ទបរិស័ទចៅប្រកាន់ថាទីក្រុងរ៉ូមឆេះដោយសារគ្រីស្ទបរិស័ទដូច្នេះគេចាប់ផ្ដើមចាប់គ្រីស្ទបរិស័ទនឹងគេមានហ្គេមនៅទីក្រុងរ៉ូមដែលសត្វដេរ៉ាឆានស៊ីមនុស្សនឹងគ្រីស្ទបរិស័ទហៅថាស៊ីដោយសត្វដេរ៉ាឆានយ៉ាងច្រើនគេមើលឈោមើលនឹងគេសប្បាយឃើញនៅសម័យហ្នឹងគេចាប់លោកពលកាប់កនៅសម័យហ្នឹងគេចាប់លោកសេឡាឆ្កានក្បាលនៅកាន់ក្រោមដោយប៊ីតបៀនយ៉ាងខ្លាំងមែនទែនក៏ប៉ុន្តែគ្រីស្ទបរិស័ទមិនអស់សង្ឃឹមទេគ្រីស្ទបរិស័ទដែលចាប់ផ្ដើមមាននៅទីក្រុងរ៉ូមទោះបីគេដឹងថាមានកាត់ប៊ីតបៀនរហូតដល់សម្លាប់ដោយសត្វដេរ៉ាឆានឬកាត់កឬឆ្កានយ៉ាងសាហាវបំផុតគ្រីស្ទបរិស័ទបន្តរៀបចំអ្វីដែលគេអាចធ្វើបាននឹងគេរៀបចំការអធិដ្ឋានរបស់គេអធិដ្ឋាននៅកន្លែងណាសម័យនោះអត់មានវិហារទេអត់មានសិទ្ធិសាងសង់វិហារដូច្នេះសម័យនោះគេជួបគ្នាតាមផ្ទះនឹងផ្ទះនឹងទៅជាកូនវិហារមួយដែលគេហៅសម្រាប់បងប្អូនដែលស្ដាប់ពីសាឡាតាបាន Domus Ecclesiae គេរកឃើញ Domus Ecclesiae នោះមានន័យថា Domus គឺផ្ទះ Ecclesiae គឺព្រះសហគមន៍ផ្ទះមួយទៅជាកូនព្រះសហគមន៍មួយដែលគេជួបគ្នាដើម្បីអធិដ្ឋានគេរកឃើញមួយដែលអាយុ7,000ឆ្នាំនៅឆ្នាំ241គេរកឃើញមួយហើយមានហើយគ្រីស្ទបរិស័ទអត់មានសេរីភាពកាន់សាសនាផ្លូវការក៏ប៉ុន្តែគេចាប់ផ្ដើមនៅពេលនោះទៀតនៅពេលគេធ្វើបុណ្យសពដោយសារគេត្រូវការកប់សពនៅសម័យនោះគេអត់បូជានៅក្នុងទីក្រុងរ៉ូមអត់មានសិទ្ធិកប់សពដូច្នេះគេធ្វើកាន់ក្រៅទីក្រុងនៅក្រោមដីដោយសារនៅកាន់ទីក្រុងរ៉ូមយើងកាយដីយ៉ាងស្រួលនៅក្រោមដូច្នេះគេកាយដីនៅក្រោមទីក្រុងរ៉ូមដូចជាមានទីក្រុងមួយទៀតសុទ្ធតែភ្នូដែលគេកាយនៅក្នុងដីគេដាក់សពរបស់គ្រីស្ទបរិស័ទពីដើមដូចជាសពរបស់ជនជាតិរ៉ូម៉ានដែរនឹងគ្រីស្ទបរិស័ទមានទម្លាប់ជួបគ្នានៅកន្លែងហ្នឹងដើម្បីអីដើម្បីអធិដ្ឋានដើម្បីញ៉ាំបាយនៅក្នុងធម៌មេត្តាករុណាដែលគេហៅអាហ្គាពេគេអធិដ្ឋាននៅក្នុងធម៌មេត្តាករុណាជួបគ្នាញ៉ាំបាយផងធ្វើអកេសញ្ញាព្រះកាយព្រះគ្រីស្ទរួមជាមួយអ្នកដែលស្លាប់ហើយនៅកន្លែងមួយដែលមិនអាចចាប់គេបានដោយសារគេនៅក្រោមដីប៉ុន្តែគេបន្តអធិដ្ឋាននៅក្នុងកន្លែងហ្នឹងយើងរកឃើញរូបគេចាប់ផ្ដើមធ្វើកូនវិហារតូចនឹងគេគូររូបលើជញ្ជាំងលោកឪពុកដែលរៀននៅទីក្រុងរ៉ូមឃើញជាកន្លែងដែលយើងរកឃើញរូបព្រះញីម៉ារីចាស់ជាងគេនៅក្នុងពិភពលោកនៅមានរហូតដល់សព្វថ្ងៃជាកន្លែងដែលយើងរកឃើញរបៀបដែលគ្រីស្ទបរិស័ទអធិដ្ឋានពីដើមនៅលើជញ្ជាំងនៅសូលអាយុ2,000ឆ្នាំរឿងដែលខ្ញុំនិយាយជាកន្លែងដែលគេគូររូបជាពិសេសអំពីសម្ព័ន្ធមេត្រីចាស់ជារបៀបដើម្បីអប់រំអ្នកថ្មីគេអត់ជាអានទេអត់មានសៀវភៅអត់មានរងបោះពុំដូច្នេះគេមើលតាមជញ្ជាំងដែលគេគូររូបដើម្បីអប់រំជំនឿឲ្យគេយល់កាយវិការឲ្យគេយល់អំពីព្រះញីម៉ារីដែលមានកូនយេស៊ូនៅក្នុងដៃគាត់ឲ្យគេយល់អំពីរឿងសម្ព័ន្ធមេត្រីចាស់នេះជារបៀបដែលគេធ្វើពីដើមគេអត់ដែលលេបបងចោលគេខិតខំរកមេជបាយនៅឆ្នាំ313ចៅអធិរាជរ៉ូម៉ានដែលឈ្មោះកុងស្តង់តានគាត់កែប្រែចិត្តគំនិតទៅជាគ្រីស្ទបរិស័ទដូច្នេះណែនាំឲ្យគ្រីស្ទបរិស័ទអាចជួបគ្នាផ្លូវការសាងសង់វិហាររហូតយើងឃើញនៅវិហារដែលយើងស្គាល់សពថ្ងៃជាចៅអធិរាជដែលជួយជំរុញឲ្យព្រះសាគមមានកម្លាំងឆ្នាំ325អញ្ជើញលោកអភិបាលប៉ុន្មានអង្គដែលមាននៅក្នុងពិភពលោកមេតានៅក្នុងក្រុងរ៉ូមនិងក្នុងប្រទេសក្រិកជួបគ្នានឹងគេបានបង្កើតរួមគ្នាធាត់ជំនឿរបស់យើង
ដែលយើងប្រកាសអត់សូវប្រកាសទៅសេប្រកាសគ្រីស្ទប្រទេសធម៌ជំនួរបស់យើងនៅនីសេនៅពេលហ្នឹងគេចាប់ផ្ដើមប្រកាសលោកពុកចាត់សេរីដែលរៀនច្បាប់ព្រះសាគុំជាលើកទី1ដែលគេប្រកាស20មាត្រានៃច្បាប់ព្រះសាគុំនៅឆ្នាំ325គេរៀបចំអ្វីដែលអាចធ្វើបានដូច្នេះយើងឃើញនៅក្នុងកាលៈទេសៈពិបាកការបៀតបៀនជួបគ្នាអធិដ្ឋានអប់រំជំនឿយកផ្ទះជាកន្លែងដើម្បីថ្វាយពិពោជាដើម្បីជួបគ្នាជាគ្រីស្ទបរិស័ទដើម្បីតែរក្សាជំនឿដែលគេបានទទួលពីគ្រីស្ទផ្ទាល់នៅសម័យហ្នឹងឥឡូវនេះយើងទៅដល់ប្រទេសជប៉ុនម្ដងប្រទេសជប៉ុន François Xavier de Lyon Squall បានទៅប្រកាសដំណឹងល្អនៅឆ្នាំ1887នេះយើងនិយាយរឿងថ្មីបន្តិចតែ400-500ឆ្នាំមុនចៅអធិរាជនៅជប៉ុនចាប់ផ្ដើមអញ្ជិតជាមួយសាសនាទូតបរទេសដូច្នេះគាត់ប្រកាសឲ្យបណ្ដេញសាសនាទូតបរទេសទាំងអស់នៅពេលនោះគេអត់សូវអនុវត្តដូច្នេះសាសនាទូតបរទេសបន្តខ្លះប៉ុន្តែឆ្នាំ1597គេចាប់គ្រីស្ទបរិស័ទមួយចំនួនដែលជាជនជាតិជប៉ុនឲ្យគេធ្វើដំណើរនៅក្នុងរដូវរងាបំផុតពីទីក្រុង Kyoto ដល់ទីក្រុង Nagasaki 1000 គីឡូឯនៅ Nagasaki គេបានឆ្កានគេ26នាក់ជាមរណសក្តិសិទ្ធិជប៉ុននៃទីក្រុង Nagasaki នៅឆ្នាំ1597ឆ្នាំ1512រដ្ឋអំណាចជប៉ុនដែលបានបណ្ដេញសាសនាទូតអស់ហើយសម្លាប់គ្រីស្ទបរិស័ទ40000នាក់ត្រូវស្លាប់40000នាក់នៅពេលនោះនឹងគ្រីស្ទបរិស័ទដែលគេរកឃើញមុនគេសម្លាប់គេដាក់រូបព្រះនាងម៉ារីគេដាក់រូបព្រះយេស៊ូវនៅលើដីឯគេថាជាន់រូបនេះរួចជីវិតមិនជាន់រូបនឹងសម្លាប់ស្លាប់40000នាក់ប៉ុន្តែមានខ្លះគេអត់ព្រមជាន់ត្រូវតែស្លាប់មានខ្លះគេរត់គេកេកខ្លួនគេទៅកន្លះគេទៅក្នុងកោះតូចគេនៅក្នុងព្រៃ250ឆ្នាំគេអត់មានបូជាចារ្យគេអត់មានគ្រូអប់រំជំនឿគេអត់មានបងស្រីអត់មានអីសោះមានតែជំនឿដែលគេបានទទួលពី François Xavier និងសាសនាទូតពីដើមគេចាំអីអោព្រះបិតាអើយបបិទ្ធព្រះនាងម៉ារីធម៌ជឿនឹងគេចាំពាក្យដើម្បីអីដើម្បីធ្វើពិធីជុំទឹកជាភាសាឡាតាតែប៉ុណ្្នឹងឯនៅក្នុងព្រៃគេបានធ្វើគេបានយកអាសនៈសាសនាធម្មជាតិនៅនោះដែលគេហៅសាសនាជីនតូកែច្នៃលំមដើម្បីធ្វើជឿឆ្កានជាអាសនៈរបស់គេនៅពុទ្ធសាសនានៅប្រទេសជប៉ុនគេគោរពពុទ្ធសាសនាព្រះពុទ្ធស្រីគេហៅកាណុនជាស្រីគេបានកែរូបកាណុននឹងជាព្រះនាងម៉ារីជួនកាលគេគូសញ្ញាជឿឆ្កានតិចនៅរូបនឹង250ឆ្នាំអត់មានបូជាចារ្យ250ឆ្នាំអត់មានបងស្រី250ឆ្នាំអត់មានសិទ្ធិជួបគ្នាជាផ្លូវការប៉ុន្តែគេបានថែរក្សាជំនឿរបស់គេ7ចំនួនឯពេលសាសនាទូតចូលបាននៅប្រទេសជប៉ុននៅឆ្នាំ1861រកឃើញគ្រីស្ទបរិស័ទ10000នាក់នៅក្នុងព្រៃដែលបានតធ្វើពិធីជុំទឹកនៅអធិដ្ឋានដោយចាំទៀតបុណ្យណូអែលនៅថ្ងៃណារាល់ឆ្នាំដោយចាំទៀតបុណ្យចម្លងនៅរដូវ40ថ្ងៃនៅពេលណាទៀតប៉ុន្តែគេបានកែអ្វីដែលគេអាចធ្វើបានអស់ពីសមត្ថភាពព្រះសាគុំកម្ពុជាយើងចិត្តសុបនៅពេលមានយុបដែលគេថាយុបកាប់យួនប៉ុន្មានពាន់នាក់ត្រូវតែរត់ទៅប្រទេសវៀតណាមវិញនៅក្បែរវិហារយើង645នាក់កាប់កស្លាប់នៅក្នុងទន្លេសាបយើងនៅកន្លែងជាប់នឹងកាមេលទន្លេមេគង្គឡើងពណ៌ក្រហមដោយសារឈាមរបស់គ្រីស្ទបរិស័ទយើងហើយនៅពេលនោះយើងចូលនៅក្នុងសម័យលន់នល់សង្គ្រាមស៊ីវិលនៅសល់គ្រីស្ទបរិស័ទខ្មែរយើងប៉ុន្មាននាក់ដែលអធិដ្ឋានអ្វីដែលអាចធ្វើបានស្ពានចូលចង្វាត្រូវការបាញ់ឆ្លងស្ពានលែងបានហើយប៉ុន្តែលោកសាឡេមលោកសាឡាលោកចម្រើនបន្តថ្វាយពិពោជាអភិសមត្ថភាព
រហូតដល់បុណ្យចំឡងចុងក្រោយឆ្នាំ75ថ្ងៃទី30ខែ3លោកសាឡែមឆ្លងទីកាណូតដើម្បីទៅមុតក្រាសានិងពោធំនិងប្រាប់គ្រីស្ទបរិស័ទថ្ងៃនេះបុណ្យចំឡងឲ្យយើងធ្វើពិធីនៅក្នុងអំណរសប្បាយយេថាអត់បានទេសង្គ្រាមអស់ហើយយើងថ្ងៃទី30កែមីនីប៉ុន្តែគេបានធ្វើដោយបង្ហាញសេចក្តីសង្ឃឹមដែលគេមានលោករាមូចាប់លោកឆ្មាស់សាឡាធ្វើជាអភិបាលជាផ្លូវការយើងត្រូវការមានលោកអភិបាល3អង្គដើម្បីតែងតាំងថ្ងៃនឹងអត់មានតែលោករាមូមួយទៅរកពីអង្គពីណាមកពុជិនទងបិទហ្វីរអស់ហើយព្រំដែងបិទហ្វីរអស់ហើយវិសាលវិហាររបស់យើងដែលភ្ជាប់នឹងសាលាក្រុងភ្នំពេញមិនអាចចូលបានទេដូច្នេះនៅសូលវិហារតែមួយវិហារព្រះមេដានៅមណ្ឌលសុខភាពចិត្តនេះដែលមានរងព្រះនាងម៉ារីឯគេបានជួបគ្នានៅនេះជាមួយគ្រីស្ទបរិស័ទ4-5នាក់ទោះបីបងប្រាកដអត់បានចូលរួមទេថ្ងៃហ្នឹងនឹងគេតែងតាំងគាត់នៅពេលកំពុងអភិបូជាគេបាញ់គ្រាប់នៅក្នុងវិហារ3ដងគ្រីស្ទបរិស័ទលាក់ខ្លួននៅក្រោមកៅអីបំដេញសាសនាទូតអស់ហើយដោយតាមទូតបារាំងអស់5អាទិត្យនៅបំដេញទៅប្រទេសថៃទៅវិញបងស្រីទៅពីយូរហើយបងស្រីទៅមួយជំនួនធំទៅបារាំងទៅវៀតណាមអស់ហើយគ្រីស្ទបរិស័ទលែងធ្វើអីបានទេអស់គេទៅតាំងគោកគេទៅតាមផ្លូវនៅគ្រប់ទីកន្លែងឆ្មាស់សាឡែមចម្រើនទៅដល់តាំងគោកឯនៅពេលនោះគេធ្វើអីអាចមានសិទ្ធធ្វើអីសោះព្រោះសិនបើយើងអភិបូជាចាប់ភ្លាមទៅអប់រំដូច្នេះលោកឆ្មាស់សាឡាចុះឈ្មោះនៅក្នុងក្រុមចល័តដើម្បីធ្វើដំណើរពីកន្លែងមួយទៅកន្លែងមួយដើម្បីមានឱកាសម្ដងគាត់ឃើញគ្រីស្ទបរិស័ទម្នាក់ធ្វើប្រេពោតូចមួយញញើមមួយដោយស្ងាត់កុំឲ្យធ្វើខុសម្ដងសាឡែមនិងសាឡាជាមួយចម្រើននៅតាំងគោកគេអង្គុយលើគ្រែហូបបាយតាមពិតគេធ្វើអីធ្វើពិធីជាស្ងាត់ឯបងប្រាកដនៅកាន់មុខដើម្បីពិនិត្យមើលតើមានផ្ទៃមនុស្សឬអត់ទៅប្តឹងគេឯពេលលោកសាឡាស្លាប់គេរកឃើញអីនៅក្នុងខោគាត់គម្ពីរដ៏តូចមួយសៀវភៅគម្ពីរជាភាសាបារាំងដ៏តូចមួយដែលគាត់បានថែរក្សាហើយនៅសម័យប៉ុលពតនៃដែលជាអានទៅអប់រំភ្លាមហើយជាពិសេសព្រោះបើអានសៀវភៅដែលមកពីបរទេសមកពីសាត្រាវអាមេរិកឬបារាំងបាញ់ភ្លាមប៉ុន្តែគាត់បានថែរក្សាព្រះបន្ទូលរបស់ព្រះជាម្ចាស់អស់ពីដួងចិត្តដូច្នេះនេះហើយគ្រីស្ទបរិស័ទរបស់យើងអត់មានអភិបូជានៅក្នុងប្រទេសកម្ពុជាពេលពុទ្ធសម័យក្រហមហើយប៉ុន្តែនៅបោះជំរុំមានបូជាចាមួយចំនួនដូចជាលោកតាប៉ុងសូជាពិសេសលោកតាវេនេជាដើមគ្រីស្ទបរិស័ទធ្វើដំណើរដល់ព្រំដែនថៃជួបជាមួយលោកតាវេនេជាពិសេសដែលផ្ញើព្រះកាយដែលគាត់រៀបចំនៅក្នុងអភិបូជានៅក្នុងប្រអប់ដាក់ film សម្រាប់រូបថតសម័យនោះយើងមាន film រូបថតនៅក្នុងប្រអប់ខ្មៅមូលឯគេផ្ញើទៅគេដើម្បីឲ្យគេជួបគ្នាដើម្បីធ្វើអភិបូជាប្រទេសទទួលព្រះកាយនៅក្នុងពេលវេលាដែលអត់មានបូជាចានៅក្នុងប្រទេសកម្ពុជាសម័យនោះដូច្នេះបងប្អូនជាទីស្រឡាញ់យើងឃើញព្រះសហគមន៍អដែលលេបងចោលអកេសញ្ញាព្រះកាយព្រះគ្រីអដែលលេបងចោលអកេសញ្ញាពីជីជាមួយទឹកព្រះសហគមន៍អដែលលេបងចោលការអធិដ្ឋានព្រះសហគមន៍អដែលលេបងចោលការបន្តជំនឿអដែលកាលទេសាណាក៏បានប៊ីប៊ីណាក៏បានបញ្ហាណាក៏បានដូច្នេះយើងរស់នៅក្នុងសម័យ COVID-19 យើងអត់មានសិទ្ធិជួបគ្នាជាបែបសាសនាយើងអត់មានសិទ្ធិដើម្បីធ្វើក្រុមធំក៏ប៉ុន្តែយើងត្រូវការគិតពិចារណាដែរអាទិត្យនេះខ្ញុំបានហៅមេក្រុមកែរ៉ាតេអូបីដូចជាក្រុមយុវជននៅក្នុងភូមិភាគភ្នំពេញទាំងអស់ពីម៉ាសាន់មេនៅថ្ងៃនេះឲ្យមានឱកាសជួបគ្នា10នាក់5នាក់ប្រមូលលុយខ្លះគិតគូតើខ្ញុំជាយុវជនម្នាក់កាតូលិកនៅក្នុងភូមិភាគភ្នំពេញខ្ញុំអាចធ្វើអីខ្លះដើម្បីលើកទឹកចិត្តបងប្អូនដែលកំពុងពិបាកដូចក្រុមឧបតពីដើមដែល
Christus ban cherreដើម្បីបំរើទុកតើខ្ញុំធ្វើអីខ្លះដើម្បីជួយគេកុំភ្លេចសាលារៀនបិទទ្វារកូនតូចៗរៀនថ្នាក់ទី1ទី2ទី3ប្រហែលអត់មានឱកាសដើម្បីរៀនអនឡាញឬ e-learning អីសោះបងដែលជាយុវជនយុវនារីហើយយកមួយថ្ងៃមួយម៉ោងដើម្បីអង្គុយជាមួយប្អូនជាមួយក្មួយដើម្បីអានមេរៀនគាត់ដើម្បីកុំឲ្យគាត់ស្វិតអស់ហើយឲ្យបន្តការសិក្សាគាត់ប្រមូលលុយតិចតួចដើម្បីជួយអ្នកក្រីក្រម្នាក់ដើម្បីជួយអ្នកជំងឺម្នាក់យុវជនយុវនារីនិងមេក្រុមការរដ្ឋត្រូវធ្វើគំរូប៉ុន្តែបំរើទុកមិនទាន់លំមទេគ្រីស្ទបរិស័ទមិនអាចបាត់បង់អកិសញ្ញាព្រៃកាយព្រៃគ្រីគ្រីស្ទបរិស័ទមិនអាចតែមើលអភិពុជាអនឡាញតែប៉ុណ្ណឹងនេះមិនមែនរបៀបព្រះសាសគុំទេយើងធ្វើមួយអាទិត្យពីរអាទិត្យមួយខែថ្ងៃអង្គារកាន់មុខយើងចូលនៅក្នុងខែទី3របៀបហ្នឹងដូច្នេះខ្ញុំអញ្ជើញទាំងគ្រីស្ទបរិស័ទទាំងបូជីចាទាំងបងស្រីបុព្វជិតបុព្វជិតានៅក្នុងភូមិភាគភ្នំពេញទាំងមូលដោយទទួលពន្លឺពីព្រះវិញ្ញាណដ៏វិសុទ្ធដោយអធិដ្ឋានរកឃើញនៅតាមកន្លែងដែលយើងនៅទីក្រុងក្តីនៅជនបទក្តីតើយើងអាចធ្វើដូចម្ដេចដើម្បីឲ្យយើងបង្កើត Domus Ecclesiae ដ៏តូចផ្ទះដែលជាលក្ខណៈព្រះវិហារដ៏តូចមួយហើយខ្ញុំដឹងមានលោកពុកមួយជំនុនដូចនៅទីនេះជាដើមដែលយកចិត្តទុកដាក់ទៅតាមផ្ទះគ្រីស្ទបរិស័ទដើម្បីអភិពុជាកន្លែងដែលយើងមិនឲ្យគ្រីស្ទបរិស័ទមកវិហារបានដោយសារយើងខុសច្បាប់គ្រីស្ទបរិស័ទត្រូវតែទទួលខុសត្រូវដែរហៅលោកពុកទៅមិនចាំឲ្យលោកពុកទៅយើងហៅបានយើងមានលោកពុកជាង40នាក់នៅក្នុងភូមិភាគភ្នំពេញយើងមាន20នាក់នៅក្នុងទីក្រុងភ្នំពេញកុំឲ្យយើងភ្លេចនឹងយើងគិតបូជីចាសាសនាទូតបូជីចាដែលជាបុព្វជិតយើងមានលោកច្រើនណាស់យើងថែរក្សាបងស្រីល្អណាស់ប៉ុន្តែកុំឲ្យយើងភ្លេចគ្រីស្ទបរិស័ទរបស់យើងអាចមានលោកអភិបាលណាមួយដែលអាចហាមគាត់ស្វ័យអភិពុជាអាចមានរដ្ឋអំណាចណាមួយដែលហាមគាត់ស្វ័យអភិពុជាបានទេនៅក្នុងពិភពលោកដូច្នេះយើងត្រូវតែគិតព្រះយេស៊ូវជាផ្លូវព្រះយេស៊ូវជាជីវិតព្រះយេស៊ូវជាសេចក្តីពិតនៅក្នុងពេលវេលានឹងដែលប្រហែលអាចនៅយូរទៀត1ខែ2ខែ3ខែយើងមិនអាចណែនាំឲ្យគ្រីស្ទបរិស័ទយើងបាត់បង់អកិសញ្ញាព្រះកាយព្រះគ្រីស្ទដែលជាជីវិតមកពីព្រះយេស៊ូវផ្ទាល់សម្រាប់យើងដែលជាគ្រីស្ទបរិស័ទកាតូលិកយើងមិនតែទំនាក់ទំនងរវាងយើងនិងព្រះជាម្ចាស់តែប៉ុណ្ណឹងយើងមានព្រះសហគមន៍ដែលជាអកិសញ្ញារបស់ព្រះគ្រីស្ទយើងមានអកិសញ្ញានានាជាពិសេសអកិសញ្ញាព្រះកាយព្រះគ្រីស្ទដែលចិញ្ចឹមជីវិតរបស់យើងដែលជាប្រភពនៃជីវិតផងដែលជាកម្លាំងនៃជីវិតរបស់យើងទៀតដូច្នេះនៅក្នុងព្រះវិញ្ញាណដ៏វិសុទ្ធយើងអាចរកមេជបាយច្រើនថ្ងៃនេះខ្ញុំទេសនាយូរប៉ុន្តែខ្ញុំទេសនាដើម្បីអប់រំគ្រីស្ទបរិស័ទយើងឲ្យនឹកឃើញប្រវត្តិសាស្ត្រនៃគ្រីស្ទបរិស័ទពីដើមឧទាហរណ៍ជាក់ស្ដែងនៅក្នុងប្រទេសជប៉ុនឧទាហរណ៍ជាក់ស្ដែងបំផុតនៅលើទឹកដីកម្ពុជាយើងដើម្បីយល់ថានៅតាមកាលៈទេសៈណាមួយក៏ដោយនៅតាមគ្រាពិបាកណាមួយក៏ដោយយើងមានដោយសារព្រះវិញ្ញាណដ៏វិសុទ្ធសមត្ថភាពដើម្បីបន្តប្រកាសជំនឿដើម្បីបន្តទទួលព្រះកាយព្រះគ្រីស្ទដើម្បីបន្តរស់នៅជាគ្រីស្ទបរិស័ទប្រចាំនៅក្នុងសង្គមបងប្អូនជាទីស្រឡាញ់ព្រះសហគមន៍របស់យើងមិនមែនព្រះសហគមន៍ដែលភ្ជាប់នៅក្នុងបន្ទប់មុនព្រះវិញ្ញាណដ៏វិសុទ្ធយាមកបន្ទប់ដ៏តូចមួយដែលគ្រីស្ទនៅពេលនឹងពុតហើយគ្រីស្ទបរិស័ទយើងជាប្រជារាស្ត្រនៃព្រះវិញ្ញាណដ៏វិសុទ្ធព្រះវិញ្ញាណដ៏វិសុទ្ធយាមកហើយ2000ឆ្នាំមុនព្រះវិញ្ញាណដ៏វិសុទ្ធជំរុញឲ្យគេចេញដើម្បីប្រកាសដំណឹងល្អហើយប្រសិនបើថ្ងៃនេះយើងនៅបានដោយសារព្រះវិញ្ញាណដ៏វិសុទ្ធបានយាមក
พอสเบิกครมคริสต์จวมเนื้อครมบนตบบัดเฟียบัดเศร้าทานี่มันนิเตศาสนาเยซูได้เชื่อให้พิยูให้คริสต์สลับศาสนาเยซูสลับปนใจโดยซาพระวิญญาณโดยวิสุทธิ์ยังนตินิทานี่บิพรูคริสต์บันเตอช่องกัดกับบิดเบียนต่อสู้ดับเบิลในนวมอ้อยพระสาคุมรบยุงมินชีวิตตัวเชตทานี่อ้อพระคุณพระชิมจ้าเดลคงนชิมุยุงยังสดับนังสดับเทียดเขียมเชียพลาวเขียมเชียเสกได้ปัดเขียมเชียชีวิตอาเมน